គេនេះគឺកំឡោះតុលានិងកញ្ញាពូលាអ្នកទាំងពីរទាំងស្រស់ស្អាតទាំងស័ក្តិសមតែបន្តិចទៀតដឹងហើយបិសាចនេះហំហួនរបស់គេបិសាចនេះសង្ស័យដល់ការដែលស្លាប់ទៅគឺមិនធម្មតាទេហោលហើយខ្ទីខ្ទីអស់ហើយគេក៏បានហើយបិសាចនេះមកហើយតែគប់បិសាចគេទីក៏សាសាចេញចូលចិត្តបិសាចនេះដូចប្រគ្រីវកាច់មកទេជួយជាមួយនឹងខ្ញុំហើយនឹងគាត់នៅក្នុងកម្មវិធី Killer Karaoke រដូវកាលទី5បាទនិយាយទៅមកមកឯហ្នឹងគឺអត់ខ្លាចមកបាទគូមានវិញ្ញាសាបាក់ក្បិនមិនព្រោះឮថាដៃគូខ្មោចផ្សេងផ្សេងខ្លាំងឡើងមែនអត់ខ្លាចបាទថ្ងៃនេះដែរខ្ញុំមានជំនឿចិត្តយ៉ាងមុតមាំខ្លាំងមែនតើថាខ្ញុំនឹងយកឈ្នះជាមួយនឹងសត្វទាំងអស់ហើយនឹងដៃគូប្រកួតខ្ញុំផ្សេងផ្សេងចាហើយក្នុងកម្មវិធី Killer Karaoke នេះនឹងខ្ញុំឃើញចាមានសត្វសាហាវសាហាវមែនតើចាដូចជាប្រកួតកពើពូវែកពូខ្លាំងអីនេះខ្ញុំមកដឹងសំខាន់នាងខ្ញុំនឹងយកជាជំនះទៅផ្ទះវិញបានអញ្ចឹងពួកខ្ញុំនឹងទាំងពីរនាក់នឹងយកទៅប្រាក់ចំនួន 5,555 ដុល្លារឥឡូវមកវាមាន3សាច់គិតថាជ្រឹងបានអីមិនអូនគ្មាន2មិនអូនគ្មាន2ចាំមើលថាតើអូននៅក្នុងវាមាន3សាច់តើមានអ្វីដែលកើតឡើងហើយមួយទៀតណាជម្រាបជូននៅកន្លែងនេះក្រៅពី3សាច់ក្រៅពីពលឹងដ៏គួរឲ្យរត់ខ្លាចតែមានសត្វសត្វហៅថាមើលមើលខ្លាចអត់ខ្លាចអត់រត់មកមើលហើយនេះគេហៅថាបីសាច់កាភើនេះកូនចៅសាច់កាភើកូនចៅខ្ញុំពីជាតិមុនចុះទៀតបាទឥឡូវមកមើលហើយណាបងបងណាសាតិចហើយហើយនោះឆ្អឹងខ្មោចនោះឆ្អឹងខ្មោចណាណែបាទលើឆៃកៅហើយនេះគោណែសំបីតាគោឯខ្មោចគោនេះគោណែបាទខ្លាចគោនឹងខ្លាចណាខ្លាចស្លាប់ម្ដងទៀតពាក់មួយសុវត្ថិភាពកាភើណាបាទហើយញ៉េកំលែងចឹងដឹងដឹងស្លាប់ដោយសារអីអត់ទេដឹងទេស្លាប់ដោយសារឡានបុកណាគេបោកខ្នល់អត់ពាក់មួកសុវត្ថិភាពអើឥឡូវពាក់មួកគោបងសង្ស័យបងខ្លួនផ្លូវនេះហើយម្ចាស់គោដែលកំពុងតែដឹកហ្នឹងគឺស្លាប់ដោយសារអីហ្នឹងអត់ទេអត់ដឹងហ្មងសាសនាគោអត់ចេះមើលផ្លូវចាគោចេះមើលផ្លូវចឹងមកទៅម្ចាស់គោមកទៅគោអេចាំចាំហ្មងណាដឹងហើយនិយាយបិសាចទៅគេពាក់មួកការពារសុវត្ថិភាពឲ្យណាបាទបាទអញ្ចឹងផ្ដាំផ្ញើមុនលេងណាបងប្អូនណាផ្ដាំផ្ញើបើកបោឲ្យប្រុងប្រយ័ត្នទាំងអស់គ្នាអ្នកបើកម៉ូតូពាក់មួកសុវត្ថិភាពហើយបើគោបងបងណៃណាមជាម្ចាស់គោកុំប្រឡែងប្រេះផ្ដាស់ប្រយ័ត្នដូចនៅក្នុងកន្លែងនឹងអញ្ចឹងបាទនេះគឺជារូបតំណាងហើយទៅទាំងគោណាចាំបងគោឈ្នះអត់បិសាច់ទី2ឈ្នះសង្ឃឹមថាឈ្នះ 99.9% អរគុណឥឡូវមុននឹងឈានចូលដល់ការប្រកួតប្រជែងជម្រាបជូនដល់លក្ខខណ្ឌពិសេសនៅក្នុងកម្មវិធីទោះបីជាមានរបាយការណ៍ឡើងដែរសូមជោគជ័យជ្រាបអូខេបាទឥឡូវបេក្ខជនទាំងអស់ទាំងពីរនេះបានយល់ហើយណាចា៎បានយល់ហើយត្រៀមលក្ខណៈសម្បត្តិហើយនៅហើយបាទដូច្នេះសម្រាប់រដូវកាលទី5នេះបេក្ខជនគឺមានសិទ្ធិក្នុងការរើសវិញ្ញាសាដើម្បីលេងអូប៉ុន្តែលក្ខខណ្ឌក្នុងការរើសវិញ្ញាសាត្រូវទៅរើសនៅក្នុងអណ្ដូងដែលមានក្រពើនៅក្បែរខ្វែហើយទៅអូអណ្ដូងហ្នឹងយ៉ាโอเคឥឡូវត្រៀមហើយនៅត្រៀមហើយនៅអូត្រៀមនៅទូសិតមកយីមកទេណាមិនបាយសាយខ្លាចទៀតញុំខ្លាចមកថយជីវិតខ្ញុំថយជីវិតហើយអូខេតោះឥឡូវសុំជើញបេក្ខជនទាំងពីរនេះបាទទៅរើសវិញ្ញាសានៅក្នុងអង្គអូសុំជើញអាយបងមកពីដល់ឯកឡានរើសសិនអាចល្បីល្បីយកណាវិញ្ញាសាបងអ្នកចែងអូនអ្នកអមហ្នឹងអើល្បីសិនល្បីណាតើប៉ះជាមួយនឹងវិញ្ញាសាបែបណាហើយអត់ធត់គួយខ្លាចយកមិនដល់ដល់ទេលោកយោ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 បាយសាយគេឥឡូវសុំយកមកមើលសិនឥឡូវមកមើលយេសាយគេតាតាអូខេឥឡូវបានហើយដូច្នេះសម្រាប់បេក្ខជនគូទី1គឺរើសបាននៅវិញ្ញាសា
ប្រអប់អាចកំបាដូច្នេះសូមចាប់ផ្ដើមជាមួយនឹងវិយាសារបស់យើងដូចតទៅក្រុមទី1គូទី1វិយាសាប្រអប់ពិសាចអាចកំបាអាឡៃចេះមុនចាប់ដើមវិយាសាដើម្បីសុវត្ថិភាពពាក់ណាពាក់ហើយសេរីអូនសេរីសេរីសេរីផាសេសេរីហើយការរីចូលកັບឃើញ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 ដែរឃើញមកអូការពៀបព្រៃនៅក្នុងប្រអប់អាត់កំបាំងប្រអប់បិសាចអាត់កំបាំងដូវកាលទី5អត់ដឹងអីទេបាទទីក៏អត់ដឹងព្រោះថាអាត់ជាសហាវខ្ញុំអត់ដឹងដែរនេះហ្នឹងហើយមានអីក្នុងនោះយើងអត់ដឹងទេប៉ុន្តែអ្វីដែលសំខាន់បំផុតគឺសេចក្តីក្លាហានក្នុងនោះអាចមានកំណត់ទ្រពណាក្នុងនោះអាចមានរបៀបអីព្រឺព្រួតប៉ុន្តែលក្ខណ្ឌគឺមានតែមួយគត់ទោះបីជាមានរបៀបកើតឡើងដែរសូមកុំឈប់ជ្រៀតដូច្នេះសូមចាំដល់វិញ្ញាសាប្រអប់បិសាចអាចកំបាយល់ក្រៅខេជិនវ៉ាឌីរកាទី5សូមចាប់ដើមសុភមរងកូនកូននៅក្រៅបងណាបើបងយីបងបងបងសំបីបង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 I'm not afraid to die.
Wow! Da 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 lấy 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 nước nóng pra ấm châu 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 lên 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 Mà chôl chôl chôl. Chôl. Chôl chôl chôl. Nơ nha. Chôl. សូមទេសនាសកម្មភាពមុននេះបន្តិចដុល្លារអើយដុល្លារមើលទៅស្លេកមុខជាមកលាក់ទៅទៀតស្រីវណាស្រីវណាលោកក៏មិនហ៊ានលោកស្ទាបក៏មិនហ៊ានស្ទាបមិនដឹងមានអីកើតឡើងនៅក្នុងប្រអប់នោះទេតែមានណាក្រុមវិស័យបង្ខំឲ្យលោកមិនត្រឹមតែដៃលោកទាំងក្បាលទៀតម្នាក់ម្នាក់ក៏យំមិនចេញដែរ